សួរដល់បងប្អូនបងប្អូនដែលកំពុងតាមដានការទស្សនាជាមួយនឹងកម្មវិធីអភិបាលក្រចារបស់តារាដែលមានផ្សាយចេញពី Fresh New TV មានចាក់ផ្សាយជូនទស្សនាជារាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង7ដល់ម៉ោង8យប់ផងដែរបាទនៅក្នុងសប្តាហ៍នេះទស្សនវិជ្ជាប្រកាសជាបានជួបជាមួយនឹងតារាកិត្តិយសដែលសម្បូរទៅដោយវោហារស័ព្ទហើយជាពិសេសនឹងអ្វីដែលគាត់នៅមកហាយជួបនៅក្នុងពេលនេះគឺប្រកាសជាធ្វើឲ្យលោកអ្នកផ្លាយសบายអារម្មណ៍ជាមួយនឹងអ្វីដែលជាភាពបែបកម្មាមអ្វីដែលបង្ហាញការពិតនឹងអ្វីដែលពាក់ព័ន្ធជាមួយនឹងការងារនិងអាជីពរបស់គាត់ឃើញថាអ្វីទាំងអស់នេះនឹងបង្ហាញជូនលោកអ្នកនៅក្នុងពេលបន្តិចនេះហើយអ្វីដែលសំខាន់បំផុតនៅក្នុងកម្មវិធីរបស់យើងគឺតែងតែបង្ហាញជូនគ្រប់អ្វីដែលពាក់ព័ន្ធជាមួយនឹងតារាកិត្តិយសគឺការគឺគាត់តែតាមបង្ហាញនៅបែបដែរពាក់ព័ន្ធជាមួយនឹងការផ្ទិតអ្វីដែរពាក់ព័ន្ធជាមួយនឹងភាពបន្តសង្ស័យឬក៏ការងារបច្ចុប្បន្នការងារនៅក្នុងអាជីពសិល្បៈនិងការងារក្រៅពីអាជីពសិល្បៈគឺសិតសឹងតែកម្មវិធីរបស់យើងនឹងលាតត្រដាងការផ្ទិតទាំងអស់នៅក្នុងអត្តបានក្រៅការរបស់តារាចាមួយទៀតតើតើជាមួយតារាម្ដងទីផងដែរថាអត់ចេះហត់ក៏ឡើងចុះឡើងចុះស្រុកខ្មែរតែអរិយអរិយសុខស្មារតីដល់បងប្អូនបាទអរគុណសម្រាប់បានបានបង្ហាញចាអាចនឹងដល់100ខែបាទតែគាត់ដល់ថាកម្មវិធីរបស់យើងមិនអាចបង្ហាញដល់ស្រុកបានហើយបើចង់ជៀបច្បាស់ឲ្យកាន់តែច្បាស់សូមគុំលើករងចាំជាមួយនឹងកម្មវិធីរបស់យើងនៅពេលបន្តិចទៀតនឹងបានជួបជាមួយនឹងវត្តមានរបស់គាត់ហើយនៅក្នុងពេលនេះដែរពីកម្មវិធីក៏សូមថ្លែងអរគុណទៅដល់អ្នកចូលរួមសកម្មភាពកម្មវិធីសូមអរគុណទៅដល់ Special Beer ខាងជាងគេស្រទន់ជាងគេក្រុមហ៊ុន Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អអស្ចារ្យដល់គេឋានកន្លែងធ្វើការផ្នែកសំណេញផ្សេងៗមណ្ឌលកសាន GL ទស្សនាការសម្ដែងរបាំចម្រុះគ្រប់ជាតិសាសន៍ដល់ផ្នែកផ្លៃក្រុម JGL នៅរំលេងកសានជាមួយនឹង DJ នៅប៉ាក់ភ្លេងល្បីៗប្រចាំឆ្នាំដែលមានអាស័យដ្ឋានផ្ទះលេខ176ផ្លូវ63សង្កាត់បឹងកេងកងខណ្ឌចំការមកចា៎ត្រាប់ជួបក្នុងកម្មវិធីរបស់យើងវិញចង់ដឹងថាតើតារាកិត្តិយសមួយណាដែលបានចូលរួមបកស្រាយក្នុងកម្មវិធីរបស់យើងពីចំណងដែលមានឆ្លងទៅទស្សនាពីកម្មវិធីទៅតែស្រាប់មាន Special រចនាល្អឥតខ្ចោះពិសាស្រាប៊ី Special សូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាប៊ី Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យបងយើងវិញជារបស់ហាជូតារាគីជូដែលគាត់បានជួបក្នុងកម្មវិធីរបស់យើងនឹងត្រៀមសំណួរហើយក៏ចម្លើយច្រើននឹងបង្ហាញទៅលោកអ្នកផងដែរចា៎ឥឡូវនេះសូមអរគុណដល់អ្នកលោកអ្នកបានទស្សនាជាមួយតារាគីជូដូចតទៅជួបសួរជួបជួបជួបសុខសบายចា៎ខ្ញុំសុខសบายអត់ណាសុខសบายងសុខសบายចា៎ចា៎សុខឯងហើយជួបចង់ឆ្លងចេះចង់ថាអត់ចេះហត់ទេអត់ហត់រងសួរអីខ្ញុំដឹងតែថាខ្ញុំដឹងតែថាចង់សួរពីអីចា៎ស ួរខ្ញុំឡើងចុះនរហត់ទេមែនទេហត់ទេជីអេទៅហត់ចាជីអេជីសេះមកជីសេះមកអត់មកចាំបងនិយាយមិនហត់សោះហើយណាដោយបាត់ដបងពេញបាត់ដបងហើយណាតិចតិចសមហើយបងនិយាយថាត្រងបងវិញធុញដែរចាទៅពេលយូរទៅមានអារម្មណ៍ថាដូចមកផ្លាក់គូយកសារឡើងចុះទៅជាសមណាមួយឆ្នាំបានដងដែរមួយឆ្នាំពីរដងឯងពីរដងចាញឹកដែរហើយមកអត់ដងទាំងអស់គ្នាឬក៏តែម្នាក់ឯងទេមកជើងមុនមកតែខ្ញុំហើយនៅគ្រួសារខ្ញុំ
ចាតាបានយកក្មួយមកអូចាមកជាងនេះមកទាំងក្មួយមកទាំងខំធោះមកចាំមកគឺក្មួយអស្ចារ្យណាស់តាមកូនចាកូនណាស់ទៅចាអូខេមកទេជាមកទេជាគេមកតាមទូទោះមកតាមទូសាប់ឃើញគេបាក់ឡានកាត់ណាស់ចាណាចេះណាចេះតបងចេះចេះខូចក៏ខូច2ឆ្នាំជាងហើយបាទចាតែមើលតាមរយៈការផុសម្ដងម្ដងគួរឲ្យស្រឡាញ់ជាងម្ដាយម្យ៉ាងម្នាក់ចាញ់កូនច្បាស់ចាកូនហ្នឹងច្រើនក៏កាត់ទៅម៉ាក់កាត់មកខ្ញុំឈឺគេទៅផងអរិខមឯងតិចផលឯងតិចអូអរិប៊ីអរិមិនថាកូនគាត់ហ្នឹងគឺចិត្តមិនមែនចិត្តផលគេគាត់ស្ដាប់ទៅតែនិយាយលេខភាសានិយាយតាមចាតាមតែមនុស្សប្រុសជាងមនុស្សស្រីចាអូចាប់ប៉ះខ្ញុំចង់ដឹងជួបគាត់ម្ដងពេលដែលខ្ញុំចាប់ពងគាត់ធ្វើអត់ប្រុសតាមហ្មងតែថ្ងៃមុនហ្នឹងឃើញបាញ់ម្ដងទៅអូតាមអោបគាត់ឡើងជាប់ហ្មងអូបាយបាយសាក់ម៉ាស់ជាទៀតតាមពីតាមអត់ទៅពិសោធន៍មួយចឹងដែរចាពីមួយបង្ហាញពីអ្វីដែលថាអានឹងគឺជារឿងការពិតអត់ស្មានមិនដល់ហើយការពិតឬមិនការពិតដើម្បីឲ្យ friend you លាតត្រដាងការពិតថាអូអ្វីដែលនិយាយនេះគឺសិតសាតាមដូចអ្វីដែលឃើញចឹងតែនិយាយតែមិនចាំមកអំវាដែរនេះត្រង់បាទតែខាងណែបានអត់ទេខំមើលគេឡូអីបាយបាយខ្លួនទៅចាំថាយើងមានឌីហ្សាញចាំថាបែកគ្នាតាំងពីជំនាន់តូចៗហ្នឹងមែនខ្លាំងគេអត់ស្អីបានជួបគ្នាមែនចាបបងបានជួបខ្លាំងបងបងគីអត់ស្អីបានជួបហ្មងសឹងតែមិនបានជួបហ្មងជួបដែរជួបនេះញយតាម Facebook មកជើងនេះគឺខ្ញុំបានជួបតែពេលហ្នឹងនេះពេលដែលជួបពេលសុភានេះព្រោះថាពេលជើងជួបគ្នាច្រើនតាម Facebook ហ្នឹងគឺខ្ញុំគាត់ថតមានអារម្មណ៍តែពេលយើងជួបគ្នាចឹងបាទមានអារម្មណ៍ថាដូចបែកដៃគូចាស់ចានឹកគ្នាអត់ទេនឹកតាចាសង្ឃឹមថាថ្ងៃណាមានឱកាសនឹងបានសម្ដែងជាមួយគាត់ទៀតមែនខ្ញុំសង្ឃឹមតែក៏លោកគេថាគេចង់សម្ដែងជាមួយនឹងក្មេងក្មេងពេកស្អីនឹងយកណាមិនយេមិនហ៎ខ្ញុំពេលនេះចង់ថតជាមួយធៀងខ្លាំងណាស់គឺមកសម្ដែងល្អអរិសិកខ្ញុំជឿជាក់ចឹងដែរព្រោះថាបានស្គាល់ជាមួយអ្នកនាងស្រីសក្កណាគឺដំបងនេះគឺដំភរិយាបាទហើយក៏ជារឿងមួយដែលធ្វើឲ្យខ្ញុំនឹកស្មានមិនដល់ដែរហើយអ្នកនាងស្រីសក្កណាក៏នឹកស្មានដល់ដូចគ្នាដែរអ្វីដែលសំខាន់បំផុតជួបគ្នាលើកថ្ងៃទី1ក្នុងថ្ងៃថតក្នុងសាច់រឿងគឺជារឿងមួយដែលជាឈុតឆាកមួយដែលខ្ញុំមិនធ្លាប់លេងហើយគឺជួបគ្នាដំបងបាក់មលប់បាទលប់ហ្មងឈុតឆាកឈុតឆាកថ្ងៃដំបងដែលខ្ញុំចេញថតជួបគាត់នឹងគឺជារឿងមួយដែលខ្ញុំនឹកស្មានមិនដល់ថាខ្ញុំចេញសម្ដែងជាតួឯងហើយក្នុងថ្ងៃដំបូងចេញថតមិនមែនជុតឆាកឯធម្មតាធ្វើការអីឬក៏ការងារអីផងណាប៉ះចំស៊ីនដំបូងគឺមលោកគាត់ចានិយាយថាខ្ញុំចូលចិត្តទេឬឈុតចឹងចឹងអីបាទហើយនេះនិយាយទៅនិយាយពីកាប់ថាមុននឹងចូលសាច់រឿងជើងចឹងយើងមុនចូលសម្ដួលនិយាយតាមទីបើថានេះគឺជារឿងជោគមានលើកទី1អតីតកាលលើកទី2បើថាគាត់នេះក៏គាត់មានស្នាមដល់ដែរបើថាការជួបគ្នាលើកដំបូងហើយគាត់ដឹងថាខ្ញុំទួលថ្មីប្រហែលជាការសម្ដែងរបស់ខ្ញុំនៅស្ទើរពេលនោះគាត់ក៏និយាយខ្លួនឯងដែរដល់ពេលខ្ញុំហើយមីងក៏គាត់និយាយដែរមីងប៉ុនធូបផាក៏គាត់និយាយដែរគាត់ថាធ្វើមិនធ្វើទៅឲ្យដូចជាការដូចខ្ញុំភាសាគាត់ខ្ញុំថាថ្ងៃដំបូងផុតតែគាត់ជាសាច់វិញ្ញាណដំបូងគាត់ណាគាត់លេងថ្ងៃដំបូងហើយលេងឈុតចឹងធម្មតាតែគាត់គាត់ភ័យគាត់ខ្លាចជាពិសេសយើងគ្រាប់លេងហើយចឹងគាត់វិញ្ញាណយើងតែនេះអត់ទេត្រូវហ្មងខ្ញុំក៏សាខ្ញុំថាមកមលោកត្រូវហ្មងមលោកត្រូវហ្មងបែកនេះបកែអូយខុសហើយខុសចន្ទអីចាបងខុសខុសចន្ទខុសខ្ញុំវិញអូយអូយអូយមិនដៃខាងស្អីណាខុសណាចាំខុសចន្ទខាងចាស់គ្នាឡើងចេះញ័រចឹងចាំមួយត្រូវមកខាងស្អីទៅខុសទៅខុសរហូតញីមានឈុតចឹងហើយបងចឹងហើយគេ
បានរឿងអីអ្នកទី2បានសម្ដែងគ្នាបានរឿងអី2រឿង2រឿងចា៎រឿងទី1ជួបគ្នាដោយពិបាកបាទដូចគេសុំទោះអឺចង់ចង់និយាយថាចាប់ដើមជាមួយគ្នាក្នុងរឿងអដាមហើយយាជាខ្សែភាពយន្តរឿងភាគអូចាអឺដល់ពេលបញ្ចប់ទៅវិញគឺរឿងភាគដូចគ្នារឿងបីស្នែងនឹងផងតែដល់តែដល់តែដែរតែពេលដែលយើងបានសម្ដែងយើងពីរឿងទៅរឿងទៅកម្មវិធីនេះខ្ញុំតារាកិត្តិយសដែរថាអូនិយាយទៅសប្បាយចិត្តពុកពូនហើយយើងតែពូជាមួយគ្នាចឹងយើងងាយស្រួលក្នុងការលេងហើយយើងដឹងចិត្តគ្នាលេងច្រើនហើយមួយទៀតយើងដឹងការសម្ដែងរៀងខ្លួនអូខេយល់តាមខ្លួនឯងទៅតារាកិត្តិយសហើយដល់ពេលនេះយកចង់សួរទី1វិញពុកថាគាត់តាជួបគ្នារឿងទី1តែតែដូចអ្វីដែរនៅនេះសក្តានុពលគិតចឹងនេះនឹងតួថ្មីតួអីចឹងចរិតនៃការសម្ដែងប្រហែលជានៅស្ទើរនៅខ្វះបន្តតាមប្រហែលជាផ្ទៃនៅទីនេះតែពេលនឹងអារម្មណ៍គិតមែនពេលនឹងពីដំបូងនេះខ្ញុំនឹងថតនឹងគិតថាអូប្រហែលនឹងខុសច្រើនណាស់ពួកអីលេងបបឡាស់ឈុតនឹងហើយខ្ញុំគិតថាគាត់អៀនឬមកគាត់ខ្លាចបន្តែទៅសារមែនទេចាទៅសារក្លោមកឡប់ជួបតែឡប់ជួបតែតួដំបងវិញយើងជួបគ្នាដំបងអញ្ចឹងជួបតួដែលគាត់ថ្មីថ្មីឡប់មាន20ទៀតនឹងកំ្លែងទៀតគាត់និយាយទៅគាត់អាចសាជួបខ្ញុំដែរប៉ុន្តែលើនឹងគាត់ថត់ក្រៅអូខេជាមួយខ្ញុំតួឯងជាមួយខ្ញុំហ្មងចាហើយឈុតឲ្យនឹងត្រូវថើបស្ពល់ហើយគាត់ដល់ថើបស្ពល់ណាគាត់ឡើងភ័យហ្មងហើយដល់ពេលទៅគាត់ថត់ខុសរហូតហើយថើបខុសរហូតហើយដល់ពេលអ្នកដឹកខំថាបើយើងថើបពេលខុសរហូតអញ្ចឹងគឺនិយាយឃើញខុសហើយទៅថើបពេលទៀតចាខ្លាចព្រោះថើបនោះចាំធ្វើឲ្យត្រូវមិនទៅកាត់លុយឲ្យខ្លួនស្រីហើយលេងគាត់ថត់ចាប់គេបាក់លុយឲ្យគាត់ហើយណាបងគេបាក់លុយឲ្យគាត់ហើយគាត់លូកលុយនឹងដាក់ក្នុងប្រព័ន្ធអ្នកដឹកហើយតិចគេតម្លាក់គាត់នៅទីហើយគាត់ទៅទីពូជឿលុយនឹងឲ្យសក្តានុពលអឺគាត់ចាំពីទៅហើយដល់ទៅគាត់និយាយសន្លត់ដើម្បីឲ្យថត់ត្រូវគាត់ថាតើបើអត់ត្រូវទេកាត់លុយឲ្យព្រោះថាពីច្រើនណាកាត់លុយថត់នឹងយកឲ្យតួស្រីហើយនឹងគ្នាយកឲ្យមែនហើយពូគាត់ចេះទៅហេឈួនហ៎ឈួនតាមមែនតាយើងមានរៀនថ្មីថតមួយទូរឿងច្បងមិនថាតាយើងខ្ញុំសបីពេលខ្ញុំថតមួយបងរោទៅបែរដោចាក៏ហ្នឹងមិនថារឿងស្នេហាឬរឿងប៉ានឹងកូនក៏ខ្ញុំមានអារម្មណ៍ភ័យដែរចាតែយើងហ្នឹងយើងជួសិល្បៈបាន6 7 8ឆ្នាំដល់កាច់ច្រើនហ្នឹងម្ដងឥឡូវវា10ឆ្នាំជាងហើយមានអារម្មណ៍ភ័យមែនតែស្អីយើងហើយនៅអត់មានប្លង់ថាមានកូនចាស់ត្រង់ផងត្រង់ថាមានជួយវិញទៅចាំមិនថាចាអរគុណចាស់ឲ្យឃើញថាសក្តានុពលដល់ស្រុកខ្មែរបានរយៈពេលប៉ុន្មានថ្ងៃហើយខ្លះខែខ្ញុំមកមូលហេតុអីដែលសារមានការងារនៅទីនេះឬក៏មកទទួលខ្សែភាពយន្តឬក៏មកដើម្បីគ្លីនិកស៊ីដូនិយាយទៅតាក់ទងមួយគ្លីនិកដែរតាក់ទងមួយគ្លីនិកហើយក៏មានខាងបរិការក៏ចូលតាក់ទងថតដែរចឹងទៅនៅគឺថាមកទៅយើងមានការងារផងយើងមកទទួលការងារដែលយើងឆ្លាញ់ផងចាក៏អត់ខាតនិយាយទៅមកជើងនេះព្រួយមួយបាញ់បានសត្វ3ហ្នឹងមកមើលគ្លីនិកផងណាស៊ីដូស៊ីដូហើយបានទទួលរឿងបានទទួលរឿងហើយសល់ពេលវេលាបានណាកំសាន្តទៀតតែដើរកំសាន្តផ្សើមកជើងនេះចាពូទទួលរឿងច្រើនទេខ្ញុំទទួលថា3រឿង3រឿងចាខ្ញុំទទួល3រឿងរឿងភាគ2រឿងរឿងដុំ1រឿងហើយហើយរយៈពេលដែលមកលើកនេះប្រហែលថាថាមកតែ3ខែ6ខែជាងបើលើចូលមកជា4ខែជាងគឺចាសាច់រឿងដែលយើងទទួលនឹងសិតសាច់រឿងដែលពេលខ្លះអាចនឹងភាកច្រើនឬពេលខ្លះក៏អាចនឹងធ្វើឲ្យមានពេលកំពុងថតអាចពយាលថ្ងៃពីអីអាចមានយ៉ាងការអស់ហើយទៅវិញនិយាយទៅមុនខ្ញុំទទួលខ្ញុំបានគាត់ថាខ្ញុំបានប្រហែលខែបាទអញ្ចឹងទៅបើសិនជាយូរយ៉ាងគាត់សូមអញ្ចឹងទៅក៏អូខេខ្ញុំពយាលខែទៀតអញ្ចឹងចាតែពួកគាត់ខំប្រឹងឲ្យឆាប់ចប់អីអញ្ចឹងទៅពេលខ្លះដូចប្រហែលតែរឿងភ្លៀង
ភ្លៀងចាំដល់សសុំភ្លៀងចឹងទៅតែឡើយចង់ភាសាអាចទៅគេបានដែរណាចង់ភាសាប្រហែលជាទៀតនឹងអាចនឹងដល់រដូវប្រាំងអាចនឹងធ្វើការទៅតាមវិញហើយនឹងចាប់បានច្រើនចា៎បាទរឿងដំសក្តានេះនរជឿវាដែរចាបានរឿងដំវិញ្ញាណទី6វិញ្ញាណទី6ចាប់ផ្លៃគំនិតរឿងវាលីឡំដូចជាស្នេហាវាមានមរតកមកផ្លៃដែរហើយមានដូចបាញ់ហើយដែរសក្តានេះរំមិនដែរនៅពេលដែលយើងចង់និយាយថាយើងធ្លាប់តែជាអតីតតារាមនុស្សដែលមានឈ្មោះល្បីក្នុងប្រទេសកម្ពុជាហើយបន្ទាប់មកយើងក៏បានរៀបហើយទទួលបានបទមនុស្សតបមកនៅតែមានការគ្រប់គ្រងពីសំណាក់ទស្សនិកជនតែយើងមានអារម្មណ៍ថាសบายទីរំភើបចា៎ជាមួយនឹងសម្រាប់ខ្ញុំគឺសบายចិត្តខ្លាំងបំផុតចា៎ព្រោះថាពាក្យច្រើនដូចបងដឹងស្រាប់ហើយថាពាក្យច្រើនដល់គេនិយាយថាតាការហើយដូចអាធ្លាក់ជាប្រៃហើយចា៎តែសម្រាប់ខ្ញុំមួយខ្ញុំថាខ្ញុំមិនមែននិយាយថាអួតខ្លួនឯងទេតែសบายចិត្តខ្លាំងដោយសារអីដោយសារតែបងប្អូននៅតែគ្រប់គ្រងជាពិសេសគឺខ្ញុំមកជាខាងផលិតកម្មផ្សេងៗគឺគាត់នៅតែត្រូវការខ្ញុំចា៎អញ្ចឹងនេះគឺជាកម្លាំងចិត្តមួយដែលខ្ញុំនិយាយថាខ្ញុំនៅតែបន្តការថតលុត្រាដោយថាពួកគាត់នៅតែត្រូវការខ្ញុំខ្ញុំជប់ថតលុត្រាតែពួកគាត់លែងត្រូវការចា៎ជាពិសេសគឺបងប្អូនទស្សនិកជនដែរតែគ្រប់គ្រងខ្ញុំអញ្ចឹងណាគឺខ្ញុំសប្បាយចិត្តតែចា៎មួយទៀតចង់សួរសក្កណាជាមួយនឹងពេលវេលាសក្កណាថាមិនទទួលបាន3រឿងហ៎3រឿងនោះសក្កណាបានចែកពេលវេលារបៀបមិនទៅនិយាយទៅ3រឿងហ្នឹងក្នុងមួយអាទិត្យខ្ញុំចែកពួកឯងពីររឿងទៀតលើកម្មតែមួយចា៎អញ្ចឹងខ្ញុំអត់មួយអាទិត្យខែ3ខែ4ថ្ងៃចា៎ចា៎ចឹងសម្រាប់ផលិតកម្មតែមួយគឺទទួល2រឿងចា៎ផលិតកម្មមួយបើរឿងផលិតកម្មមួយទៀត2រឿងអូចាំបែរថា2ផលិតកម្មឯណោះ2ផលិតកម្មតែ2រឿងទៀតយើងបាយចែក2ថ្ងៃ3ចា៎អញ្ចឹងគាត់សេរីសម្រាប់ចុះហាប់នេះក្នុងអត់មានពេលសម្រាប់ផងទេអត់មានពេលណាទៅមើល clinic មានពេលណាដើរលេងកំសាន្តទេចុះ clinic ចង់និយាយថាពេលខ្លះយើងមិនបែរថតតែអញ្ចឹងរហូតអាចនឹងថតទៅទៅអស់ពេលអូទៅទេហើយចឹងតែបានដើរលេងបាន clinic និយាយទៅខ្ញុំអត់សូវរវល់មក clinic ខ្លាំងដែរចា៎ពីជើងរបស់ខ្លះគឺស្ដីរបស់ខ្ញុំខ្លះគួរគ្នានេះអញ្ចឹងណាចា៎ចឹងចែកទូនាទីការងារចា៎មានការងារអីដែលតាក់ទងមកគ្នាវិញខ្ញុំទៅជួយគាត់ថាប្រម៉ូតអីនេះមកធ្វើអីចឹងពីដឹងហើយយើងទូនាទីយើងមានអីខ្លះប្រម៉ូតនេះខ្ញុំបានសម្រោះអូបានគេជួយសារ័យសក្កណាខ្ញុំទូនាទីយើងដឹងខាងផ្នែកប្រម៉ូតចា៎ប្តីនេះចាំការគឺក្នុងចា៎អរគុណចា៎មិនមែនឃើញថាលោកអ្នកបានជ្រាបជាមួយនឹងព័ត៌មានខ្លះៗតាក់ទងជាមួយនឹងលោកមានសារ័យសក្កណានៅវគ្គក្រោយយើងនឹងមានសំណួរជាច្រើននឹងចោទសួរទៅលោកគាត់ប្រងទីពេលនេះអនុញ្ញាតសម្រាប់ប្រេសិនស្រាបៀស Special រចនាល្អឥតខ្ចោះពិសាស្រាបៀស Special សូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស Special ខ្លាំងជាងគេស្រទន់ជាងគេតែហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យបាទអរគុណនៅពេលនេះវិលមកជួបសាជាថ្មីជាមួយនៅកិច្ចសភារបស់អ្នកនាងសរាយសក្កណាតែមុននឹងជួបជាមួយនៅកិច្ចសភាពីកម្មវិធីក៏សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីសូមអរគុណដល់ Special Beer ខ្លាំងជាគេស្រទុំជាគេក្រុមហ៊ុន Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់អស់ចាស់ដល់គេហដ្ឋានកន្លែងធ្វើការក្នុងតំបន់ផ្សេងៗ
មណ្ឌលកំសាន្ត GL ឡានទស្សនាការសម្ដែងរបាំចម្រុះគ្រប់ជាតិសាសកំផែងផ្លៃក្រុម JJGL នៅរងលេងកំសាន្តជាមួយនឹង DJ នៅបាត់ផ្លៃល្បី3ប្រចាំឆ្នាំដែលមានអាស័យដ្ឋានផ្ទះលេខ176ផ្លូវ63សង្កាត់បឹងកេងកងខណ្ឌចំការមនចា៎បកមកសម្រាប់ជាបន្តសក្តានុពល clinic សុខាសក្តានុពលមានការដំណើរការល្អហើយមានបងប្អូនកំពុងត្រួតច្រើនចា៎បងអរសម្រាប់ clinic Zino ឥឡូវគឺមានការកំពុងត្រួតច្រើនពីសក្តានុពលបងប្អូនចា៎អញ្ចឹងចា៎ហើយឥឡូវនេះយើងក៏មានកម្រោងគម្រេចសាខាចា៎មែនហើយយើងក៏ផ្លាស់ប្ដូរទីតាំងចា៎ផ្លាស់ប្ដូរទីតាំងកន្លែងធំជាងធំជាងចា៎អញ្ចឹងបើសិនមកថាមានការគាំទ្រច្រើនអញ្ចឹងចាំបាច់យើងផ្លាស់ប្ដូរទីតាំងអីយើងគួរតែបរិសាខាយើងគួរតែបើកសាខាថ្មីមួយទៀតនិយាយទៅមកពីទីតាំងដំបូងដែលខ្ញុំគិតថាអត់ចង់បាត់ធំខ្ញុំបើកជាលក្ខណៈត្រង់ទ្រីទូចដោយសារយើងអាចមើលឃើញថាមានការគាំទ្រឬមួយក៏អត់ទេចាអញ្ចឹងទៅយើងថាខ្ញុំបើកលក្ខណៈត្រង់ទ្រីទូចទៅដល់ពេលឥឡូវឃើញមានការគាំទ្រច្រើនអញ្ចឹងយើងចង់ផ្លាស់ប្ដូរទីតាំងទៅទីតាំងថ្មីបាទតែវាធំទូលាយងាយស្រួលមានបន្ទប់ VIP សម្រាប់ភ្ញៀវដូចថាភ្ញៀវមកជឿនទៅគាត់អង្គុយចាំយូរអញ្ចឹងណាព្រោះថាតែមុនទូអញ្ចឹងពួកគាត់មកទៅអង្គុយចាំអញ្ចឹងទៅណាដល់ពេលយើងផ្លាស់ប្ដូរទីតាំងអញ្ចឹងឧបមាថាឧបមាថាអតិថិជនចាស់ដែលគាត់តែងតែស្គាល់តែទីតាំងចាស់ដល់ពេលអញ្ចឹងយើងផ្លាស់ប្ដូរអញ្ចឹងវាអាចនឹងធ្វើឲ្យមានផលវិបាកសម្រាប់ពួកគាត់អឺអត់មានផលវិបាកអីធម្មតាដល់ពេលយើងរៀបនឹងដូរអញ្ចឹងយើងតែប្រាប់ភ្ញៀវដែលគាត់មកចាំថាទី1ទី2យើងអាចចាក់បោះតាម Facebook ថាយើងដូរទីតាំងអីអញ្ចឹងណាចាហើយទីតាំងថ្មីនេះគឺអត់មានឆ្ងាយពីគ្នាចិត្តគ្នាខុសគ្នាចាទីតាំងធំជាងចាធំជាងធំជាងអូខេអឺខ្ញុំចាប់អារម្មណ៍ជាមួយនឹងរ៉ាស៊ីណូខ្លាំងដោយសារអីខ្ញុំក៏ធ្វើការតែតែមិនមែនធ្វើការជាពីសិនតាចាមួយទៀតគឺថាសព្វយ៉ាងគឺខាងស៊ីណូដូចខ្ញុំជុំមុនចុងកម្មវិធីខ្ញុំតែនិយាយអរគុណចំពោះស៊ីណូដូចអីពួកខាងស៊ីណូក៏តែកានអរគុណថាស្អាតតែសារសម្រាប់ពួកខ្ញុំអឺមានបញ្ហាមួយចំនួនដែលអតិថិជនក៏ដូចជាមន្ត្រីសិល្បៈផងយើងក៏ឆ្ងល់ថាខាងស៊ីណូមានវិចារជាមួយដែលសំខាន់ជាងគេនេះគឺថាដាំសក់ចា៎តើតើជាមួយបញ្ហានេះសំសួរតិចណាដោយសារថាអ្នកខ្លះក៏មានចម្ងល់បញ្ហាណាដែរវិធីតើតើជាមួយថាការដាំសក់ហើយឬថាមានតែមួយទេក្នុងប្រទេសកម្ពុជានោះគឺខាងស៊ីណូក៏នាំចូលអត់មានខាងក្រុមហ៊ុនណាក៏នាំចូលទេចា៎ទីបីដែរជាមួយនឹងសេវាកម្មដាំសក់នោះមានអតិថិជនទៅច្រើនអត់ទេចា៎និយាយទៅគឺមានភ្ញៀវច្រើនតើតើមកការដាំសក់ហើយជាផ្សេងគឺដាំចាំដែរខ្ញុំអត់ដាំចាំទៀតចាព្រោះយើងយកសក់ក្បាលយើងមកដាំចាំបានដែរអូនេះស្ដាយខ្ញុំទៅដាំតែសក់នេះខ្ញុំដាំសក់ដែរដាំសក់ចាគាត់ដាំបាទនេះអាចទៅជន់របស់ស៊ីណូដែរនេះចាចាគាត់ថាមានការគ្រប់គ្រងច្រើនសម្រាប់ការដាំសក់អញ្ចឹងតែតែមានភៀវខ្លះគាត់ថាអូខ្លាចដាំទៅនៅក្នុងនឹងអីអីនឹងមើលមកចាំគឺអត់អត់តែឃើញថាភៀវច្រើនមានទស្សនវិជ្ជាឬក៏អ្នកដែលគាត់មានបញ្ហាស្បែកសក់ឬក៏សក់គាត់មិនដោះហើយជុំសក់អញ្ចឹងដូចជាញោមអញ្ចឹងគាត់តែងតែមានពេលខ្លះគាត់ថាដាំសក់អស់តម្លៃថ្លៃបាទថ្លៃហើយជួនកាលពេលខ្លះអាចនឹងដាំខុសបច្ចេកទេសជួនកាលគេថាអីគេថាដាំបច្ចៈគុលបាទជួនកាលអាចនឹងសក់ដាំតក់ចាក់ទៅក្នុងបាទចូលទៅក្នុងអាចនឹងជាប់ទៅគួរក្បាលទៅអីតាមការយល់ឃើញរបស់គាត់បាទតែពេលអញ្ចឹងវាអាចទៅបង្កមានបញ្ហាគ្រោះថ្នាក់អាចនឹងធ្វើឲ្យយើងស្លាប់មុនអាយុដោយសារបញ្ហាយើងដាំសក់បច្ចៈហ្នឹងអាហ្នឹងការពិតមែនដែរគាត់អានឹងអត់ទេនិយាយទៅធម្មតាការដាំសក់ពីច្រើនគេគិតពីគិតសៃការដាំទៅយើងប្រាប់តម្លៃទៅអស់មកដសៃប្រហែលដុល្លារអញ្ចឹងព្រោះថាប្រប៉ាក់ក្នុងការដាំវាសាយើងវាគេឥឡូវគេមានពីរវិធីវិធីទី1គេដកសក់ដកសក់យើងមកដាំតែមុខវិធីមួយទៀតគឺគេកាត់សក់យើងចាកាត់ស្បែកក្បាលយើងឲ្យក្រួយនោះដកនោះគឺបានច្រើនជាងនេះប៉ុន្តែគាត់មានស្នាមបើយើងជឿបើយើងកាត់ស្បែកក្បាលចាចាបើយើងដកអត់មានស្នាមហើយក៏មានប៉ះពាល់ដូចថាដកចូលក្នុងហើយព្រោះយើងដកតារឹសចាយើងយកតារឹសសក់ហ្នឹងយកមកដាក់នៅក្នុងហ្នឹងមានអីត្រូវដកចូលក្នុងបាទតាមការដែលខ្ញុំយល់នៅវិធីសាស្ត្រដែលគាត់
វាស្បែកបាខាងក្រោយហ្នឹងហើយនៅវិធីដកហ្នឹងគឺសិតសឹងតែមានភាពងាយស្រួលដូចគ្នាហើយវាគាត់ថាធ្វើយុស្គីតែគាត់ថាវាស្គីយូរដែររយៈពេលដែលធ្វើបាក់ស្គីវាចូលចិត្តមួយខែជាងវានៅស្គីក្បែរក្បាលយើងខាងក្រោយហ្នឹងពេលដែលយើងដកចាព្រោះខ្ញុំអត់ដឹងព្រោះខ្ញុំអត់តែបាត់ដាំប៉ុន្តែគាត់ថាគ្រួសារខ្ញុំគាត់ដាំដែរអរិពេលដែលខ្ញុំកំពុងដាំហ្នឹងគឺគាត់អត់នៅស្រុកខ្មែរទេគាត់នៅតែបងមេត្រីគាត់នៅចាបាទហើយឃើញថាសេវាកម្មគាត់ល្អមែនមុននឹងធ្វើការដាំហ្នឹងគឺមិនមែនជាការជួយនិយាយប្រម៉ូទទេតែអ្វីដែលជាការពិតកាលឡើងសម្រាប់ពួកខ្ញុំហើយឃើញថាគាត់យកចិត្តទុកដាក់ជាពិសេសដុកទ័របងទេគឺគាត់មកពិនិត្យស្បែកក្បាលរបស់យើងហ្នឹងគឺគាត់មើលគាត់ថតគាត់ឆ្លោះគាត់ថាកន្លែងណាដែលសរសៃសក់ល្អដើម្បីដកមកដើម្បីដាំទៅឲ្យវាមានគុណភាពហើយវាដកអានេះគឺជាចំណុចមួយដែលខ្ញុំចាប់អារម្មណ៍ហើយធ្វើយើងចិត្តព្រោះថាអ្វីដែលយើងឆ្លងកាត់យើងជួបតែខ្លួនឯងអ្វីដែលយើងដឹងច្បាស់យើងត្រូវតែនិយាយព្រោះថាទាំងអស់ហ្នឹងគឺវាជាស្ដែងការពិតមែនដែលយើងជួបអញ្ចឹងអាហ្នឹងគឺមិនមែនជារឿងមួយដែលយើងកុហកបោកប្រាស់ពួកគាត់ទេបាទអរគុណតាក់ទងជាមួយនឹងទីណូស៊ីណូគ្និចផងដែរតែមានបញ្ហាមួយដែលខ្ញុំឆ្ងល់ដែលបច្ចេកជាថ្មីទើបតែមកដល់គឺវិធីកាបូមខ្លាំងចាចាសម្រាប់ទូទាំងទីជនទាំងអស់ដែលកំពុងតែមានបញ្ហាបារម្ភជាមួយនឹងការឡើងកម្ពស់ព្រោះថាប្រទេសកម្ពុជាយើងភាគច្រើនណាខ្ញុំគិតពីច្រើនប្រុសប្រុសសេះសេះឥឡូវក៏គាត់បារម្ភបញ្ហាឡើងកម្ពស់ព្រោះបន្តគឺយើងសំណាងសំណាងកម្ពស់សោះចុះអឺដូចវិធីសាស្ត្របងខ្លាញ់ក្បាលពោះហ្នឹងចាំបាត់ថាសេះសេះក៏មានចំណាប់អារម្មណ៍ព្រោះត្រូវការរៀនស្អាតចុះមនុស្សប្រុសវិញពេលដែលគាត់មានខ្លាញ់មានក្បាលពោះធំចឹងក៏អាចធ្វើការបងបានបានដូចគ្នាបានដូចគ្នាបងបានដាក់ដៃក៏ផ្លូវក៏ពួនជើងក្បាលពោះចាជាដូចជាកន្លែងមិនមែនចាក់វិបត្តិទេគឺបងបងចាបងហើយឥឡូវគឺពេញនិយមហើយមានភ្ញៀវគាត់កក់ច្រើនមែនទែនជាមួយនឹងការបងខ្លាញ់អត់មានផ្ដល់ផលប៉ះពាល់អីទេអត់ទេអត់មានផ្ដល់ផលប៉ះពាល់អីចាព្រោះថាមានយើងបានឡាយតាម Facebook ដែរចាតារាពីនោះដែលគាត់បានធ្វើការបងខ្លាញ់មានដូចជាកញ្ញាមិនសុដាលីចានិងកញ្ញាដូចដែរចាចាំមកឃើញដូចដែរលើរឿងឡើងស្លីមបងសម្ងាត់ក៏លោលឿនណាស់ក៏បែកគ្នាប្រហែល3 4ថ្ងៃសោះហ្នឹងព្រោះថាថតរឿងមួយគ្នារឿងដែលថតមួយគ្នាហ្នឹងគឺរឿងរែងមាសចាថតមួយគាត់ហ្នឹងគឺគាត់ថតមែនតើទៅថតថយថតរឿងហ្នឹងចប់លៀមចុះដូចជាដាបែកគ្នាតែ4 5ថ្ងៃគាត់ស្គមលឿនគាត់ណាស់ប្រានទៅហាត់ណាស់បងអត់ទេស៊ីណូជួយឡើងលឿនមែនតើអត់ទេមិនគួរអ្វីដែលធ្វើឲ្យយើងដឹកស្មារតីដល់បាទតបតល្អម្យ៉ាងដែរនៅក្នុងប្រទេសកម្ពុជារបស់យើងគឺបច្ចេកវិទ្យាថ្មីដែលមិនធ្លាប់មានពីមុនមកឥឡូវនេះស៊ីណូក៏បាននាំចូលដល់ស្រុកខ្មែរហើយមិនឲ្យបងប្អូនបរិវត្តឬក៏នារីបាក់ហោះហើរទៅប្រទេសផ្សេងទៀតគឺថាយើងចង់ជាងមកដល់ស៊ីណូវិញព្រោះថាដុកទ័រគាត់អញ្ជើញមកពីសារដ្ឋវិញផ្ទាល់ហើយនៅទៀតនោះខ្ញុំផ្ទាល់រៀងរាល់ពេលដុកទ័រមកគឺមិនដែលបានជួបទេដុកទ័រលវលជួបតែសិស្សដុកទ័រលវលតែបាត់យាយមែនមែនតែថាយ៉ាងដែរបានជួបគាត់ដោយសារគាត់មានការណាត់ច្រើនអញ្ចឹងយើងចង់ជួបចង់ពិភាក្សាគាត់រឿងបញ្ហាសម្រាប់ខ្លះខ្លះដែរយើងចង់តែបានជួបគាត់ឲ្យហើយបកទៅសំណួរមួយទៀតខាងគ្រូសាស្ត្ររបស់សក្តាតគាត់ជាអ្នករាប់រងនៅខាងទីនេះเนาะសក្តាអត់មានប្រព័ន្ធជាមួយគេគាត់ថាទីទួលអញ្ចឹងចាអឺនិយាយទៅពេលមាននេះថាយើងត្រូវជួយគ្នាទៅវិញទៅមកអញ្ចឹងចាតែភាគច្រើនគឺគាត់ច្រើនជាងយកចាយើងគាត់នឹងផ្ដល់យោបល់ឲ្យគាត់ធ្វើមកហើយចូលគម្រោងបើគ្លីនិកនេះថាតើអ្នកទាំងពីរបានពិសារគ្នាក្នុងការបើគ្លីនិកគឺគាត់មានឲ្យយោបល់សង្កាត់ថាអូខេបងចង់បើគ្លីនិកគាត់ឲ្យយោបល់បងគាត់និយាយទៅគាត់ចង់បើហើយគ្លីនិកនេះគឺមានហ៊ុនជីវិតពួកបាក់គាត់ចាំតែមិនបានគាត់ជួយជិះគឺខ្មែរប៉ុន្តែមានសារៈសំខាន់ពីគ្នាចា៎ហើយខ្ញុំក៏ឲ្យយោបល់គាត់អញ្ចឹងទៅអូខេអញ្ចឹងមិនចាប់ដើមបានទេ
អូខេចា៎បាទអរគុណឃើញថាផ្ដល់ព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងស៊ីណូវានច្រើនហើយក៏អាចជួយទៅដល់អតិថិជនដែលគាត់មានចំណាប់អារម្មណ៍ហើយពីកម្មវិធីរបស់យើងក៏នៅតែបន្តជាមួយនឹងកិច្ចសម្ភាសជាមួយនឹងអ្នកនាងសរៃសក្កណាតែនៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនស្រាប់ News Special រចនាល្អឥតខ្ចោះពិសាស្រាប់ News Special សូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់$1,000ស្រាបៀ Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យបាទសូមអរគុណសូមវិលត្រឡប់មកជួបផ្សាយជាថ្មីជាមួយនឹងកម្មវិធីរបស់យើងនៅសម្ភារអ្នកនាងសរាយសក្កណាជាបន្តទៀតហើយមុននឹងជួបជាមួយនឹងគាត់សូមថ្លែងអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីសូមអរគុណដល់ Special Beer ខ្លាំងជាងគេស្រទន់ជាងគេក្រុមហ៊ុន Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការឃ្លាំងផ្ទុកទំនិញផ្សេងៗមណ្ឌលកំសាន្ត GL Lounge ទស្សនាការសម្ដែងរបាំចម្រុះគ្រប់ជាតិសាសកំ plaign Play ក្រុម JJ GL នៅរំលេងកំសាន្តជាមួយនឹង DJ នៅបាត់ Play ល្បីៗប្រចាំឆ្នាំតែមានអាស័យដ្ឋានតែលេខ176ផ្លូវ63សង្កាត់បឹងកេកងខណ្ឌចំការមនសំណួរច្រើនទៀតដែលថៃសុខសក្កណាបើតើឥឡូវຕົកសិតវិធីកសួរម្ដងសួរមកទៅឯងពេកទេអត់ទេពួកថាមុននេះយើងបានសួរពាក់ព័ន្ធជាមួយនឹងអាជីពនិងមុខរបររបស់គាត់គឺច្រើនពាក់ព័ន្ធជាមួយនឹងនិយាយទៅបើថាភាគច្រើនភាគរយដែលច្រើនបំផុតគឺអាជីពមុខរបររបស់ស្វាមីគាត់ទេបាទឥឡូវនេះត្រឡប់មកសួរពីជីវៈប្រវត្តិនិងអាជីពមុខរបររបស់គាត់វិញបាទមានតម្រូវជាងស្មើគ្នាចង់និយាយថាសំណួរឲ្យធ្ងន់ស្មើគ្នាទាំងស្វាមីគាត់ទៅពីដងណាចង់សួរថាអ្នកនាងស្រីសក្កណាមករហូតមកដល់ពេលនេះថាមានអាយុប៉ុន្មានហើយខ្ញុំ27ឆ្នាំ27ឆ្នាំបាទចង់ថាខ្ញុំ30ជាងមែនបាទពោលសបត់ខ្ញុំ27ចា27ឆ្នាំមកចាហើយមានបងប្អូនម្នាក់ណាខ្ញុំបងប្អូន4នាក់ប្រុស3ស្រីមួយខ្ញុំជាកូនបងបាទកូនបងគេនៅក្នុងចំណោមគ្រួសារហើយមានអាយុណាអខ្ញុំកើតនៅទីក្នុងទីក្រុងភ្នំពេញតាចាមែនចាសំឯងបងគេហោគេហោអត់សបុលអត់ចង់និយាយថាអ្នកទីក្រុងប៉ុន្តែខ្ញុំជួយចិត្តសបុលរបៀបសបុលហ្នឹងនេះចាត្រូវថាសបុលផែនណាចាទៅសបុលហ្នឹងវាស្រុកគេគេថាពុតអត់មានណានិយាយតែនិយាយតែដល់ហ្នឹងចាសបុលស្រុកម៉ាក់នៅស្វាយរៀងសបាននៅបៃចានចាបៃចានគេថាឆ្ងាយពីគ្នាមិនគាត់រកឃើញគ្នាចុះខ្ញុំមួយគ្រូសាខ្ញុំហ៎អេតែសម័យគាត់តែសម័យយើងមាន Facebook មានតាម Facebook សម័យគាត់មាន Facebook ណាស្រុកណាតែពួកគាត់នៅពេញមួយអត់គាត់ជួយជាអត់ថាគេពេលឥឡូវគេអូអត់ទេខ្ញុំតាមការខ្ញុំស្មានទៅប្រហែលជាម៉ាក់ហើយនៅប៉ាក៏ជួបគ្នាតាមរយៈព្រៀបសអូជាសាព្រៀបខ្លាំងណាស់បាទឃើញថាបងប្អូន4នាក់ឃើញថាច្រើនដែរ4នាក់បាទហើយសិតតែស្រឡាញ់វិស័យសិល្បៈដូចគ្នាទាំងអស់ស្រឡាញ់អូចាបន្ទាប់ពីខ្ញុំគាត់ឈៀងសិលេងគាត់គាត់បានដែរចាចាបទី3គាត់ស្រឡាញ់តែដូចអត់នេះឃើញតែបទី4បាទតបាទតហើយនឹងចេះរំចេះអីខាងបដាលអត់ទេបដាលអត់ទេនិយាយតែប៉ុន្តែយកដោយសារគាត់មាននិស័យខាងសិល្បៈតែសម្ដែងយើងគេសក្តានុពលបានគេបាទ
ហើយអ្វីដែលសំខាន់បំផុតនៅនាងសរាយសក្កណាមុននឹងចូលសិល្បៈតើឆ្លងកាត់ការប្រកួតប្រជែងឬក៏មានតាមចូលតាមខ្សែរយៈបណ្ដាញរបៀបថាដូចជាខ្សែអញ្ចឹងនាំចូលអូនិយាយទៅខ្ញុំចូលតាមការប្រកួតហ្វេសប៊ុកអីឆ្នាំ2006ចាប៉ុន្តែគាត់ថាខ្ញុំអត់បានជិលភីគាត់ថាបានពៀនហ្វូតូឈីលីបន្ទាប់មកបានជួបជាមួយនឹងលោកសេសាពណ៌ក៏ឃើញចឹងទៅថាអូចង់ឲ្យដៃទៅប្រឡងកម្មវិធី Miss Palazzo ក៏ខ្ញុំមានបាក់ទឹកចិត្តប្រឡងទៅមកថាលេអាអីទៅទៅប្រឡងលេងទៀតទៅក៏ទៅលេងម្ដងទៀតទៅជាប់ចាថ្ងៃហ្នឹងដូចជាចាបានជិលភីលេខ1ចាហើយនឹងបានឈៀងក៏តែប៉ុណ្្នឹងអត់មានបើខ្លាំងខ្លាំងសោះហើយបាទមកជាមួយជម្រៅដេកយូរអត់ដកមិនដកក៏គេសួរថាអត់ជម្រៅសួរសួរអ្នកចឹងកានានាសារសក្កណាគឺគាត់ចូលសិល្បៈឆ្លងកាត់ការប្រឡងហើយមិនមែនតែម្ដងទេគឺគាត់ឆ្លងកាត់ពីរដងចា៎តែប្រវត្តិយើងទាំងអស់នេះអត់ខុសគ្នាបានចា៎អត់ខុសគ្នាគឺសិតតែអ្នកធ្លាក់ហើយមកជាប់វិញចា៎គេចង់តែគេជាប់ហ៎ខ្ញុំគឺមិនចង់ពីគេចង់គឺថាខកប្រឡងធ្លាក់ឡើងដើម្បីផ្លាប់ចា៎យើងតែតម្រូវថាធ្លាក់ដោយសារល្បីអាល្បីដោយសារល្បីដោយសារធ្លាក់អូចា៎អើយតែពួកឯងនឹងចិត្តទៅដោយសារឯងមិនល្បីទេដោយសារមានអ្នកគេគ្រប់គ្រងយើងខ្លាំងមែនតើដល់ពេលយើងអត់ជាប់ទៅគេអត់ចិត្តថាអូអ្នកហ្នឹងចាប់ដើមថាអ្នកហ្នឹងខ្ញុំសង្ឃឹមថាគាត់នឹងជាប់ទៅដល់ផ្លែអត់បែរយើងចាប់ដល់3ដសានចាចាហ្វេនចាចាស្ពានយកមកអរិមែនតើគាត់ថាការពេលដែលនៅនេះស្រ័យសក្កណាគាត់ជាប់ដបងខ្ញុំក៏បានទៅជួបគាត់ដែរគាត់កាលនោះខ្ញុំក៏ប្រឡងជាប់ដែរសេសសផលសាឆ្នាំ2006 2006ខ្ញុំបានទៅចូលរួមមើលក្នុងការប្រកួតរបស់គាត់វគ្គបែបប្រងគឺគាត់លេងសូមួយដែលធ្វើឲ្យមហាជនចាប់អារម្មណ៍គាត់ខ្លាំងមែនតើបាទគឺគាត់សូមរបស់គាត់គឺជាអ្នកលក់តគួនមែនទេបាទអ្នកលក់តគួនគាត់មានសូមមួយដែលធ្វើឲ្យគេចាប់អារម្មណ៍គឺគាត់បរហូតទឹកណែគឺគាត់មានអារម្មណ៍មួយថាគាត់កំពុងប្រឹងប្រែងក្នុងឆាកជីវិតក្នុងបាត់ចម្រៀងនឹងគឺដាក់បណ្ដាយបាទហើយគឺគាត់យំគឺគាត់និយាយទៅធ្វើឲ្យអ្នកដែលនិយាយទៅមានភ្ញៀវបរទេសគាត់ចូលទស្សនាគាត់ចូលទៅលក់ឲ្យភ្ញៀវបរទេសឃើញអ្នកជួយទិញគាត់នៅពេលដែលគាត់គង់មកសម្ដែងសូមបាទតគួនម្ដុំនេះ15ដុល្លារ10ដុល្លារ10ដុល្លារ8ដុល្លារកាលនោះទៅណាណាកាចាំណាកាគួរយកទៅសិនគេលឺបងមនុស្សក្នុងណាគួរហាយថាគួរហាយបាទអាហ្នឹងគឺជាចំណុចមួយដែលថាអូគាត់មានសមត្ថភាពអញ្ចឹងគាត់ចូលសិល្បៈគឺជាមនុស្សមួយដែលមានធនធានហ្មងចាចាអរគុណច្រើនគឺថាលើកម្នាក់ម្នាក់សិលឆ្លងកាត់ជីវិតមួយជួយចាត់ច្រើនតែយើងណាត្រង់បាត់ដល់ប៉ានេះអញ្ចឹងថាអូមួយច្រើនខលឃើញយើងអញ្ចឹងគាត់ក៏ចង់វិញយើងតែតើយើងថាយើងប្រឹកតស៊ូចាំតិចចាបាទបងចង់តែដឹងតែជាក្មេងឯណាណាដែរចាំបានស្រ័យស្រ័យមិនបានដែរបងទៅបានជុំកាងចាក់លេងបានជិះលេងបាល់បោះបាល់ទេហ៎ចាជើងកាងស្លាអន្តរជាតិវិញមែនអត់ទេកាងទៀតនេះទៅជើងបានគូបកម្មវិធីនេះសិស្សសាលាតេតសិស្សសាលាគឺអន្តរជាតិវិញជាអន្តរជាតិវិញបាទគឺសិលាក៏អន្តរជាតិវិញដែរហើយខ្ញុំក៏អន្តរជាតិវិញនិយាយទៅគឺខាងសាលាអន្តរជាតិវិញគឺចេញពីខាងសាលាអន្តរជាតិវិញមកនិយាយទៅជិះពីអន្តរជាតិមកសកលបែបល្បីអឺសាំងសាំងខ្ញុំក៏ចង់តបមើងងាយតែតែបាត់ដបក៏ច្រើនដែរដូចជាបាត់ដបចាអញ្ចឹងស្អាតស្អាតឯងពីជើងនេះបាត់ដបបាត់ដបជើងព្រោះណាពីជើងនេះបាត់ដបខ្ញុំតែមកដាក់មកព្រីវទៅបងអ្នកមើលបាត់ទៅសាប់បែរចោលអូខេអរគុណចាសសក្កណាឃើញថាឥឡូវសក្កណាមានបុត្រីដ៏សែនឈឺចាបាត់ដងហើយណាហើយប្រហែលជាបន្តតម្លៃមកឲ្យទៅមកទៅក្នុងសិល្បៈទៀតចាគឺជ្រៀងជាអីណាចាជ្រៀងចូលចិត្តជ្រៀងមែនតើចាខ្ញុំឡើងគួរចិត្តដែរតាពេលខ្លះនេះបាត់ចម្រៀងនៅក្នុងឡានអញ្ចឹងបាត់នឹងចេញមកភ្លាមគាត់ដែរស្ដាប់គាត់ចេញមកភ្លាមគាត់ជ្រៀងអត់ត្រូវអសោហើយប៉ុន្តែគាត់ចាប់ភ្លេងអាឡេឌីទៅចាគាត់ចាប់ត្រូវគាត់ធ្វើហឺហើយដល់ពេលកន្លែងហ្នឹងគាត់អត់ចេះគាត់ធ្វើហឺគាត់ធ្វើតែជាកំហឹងវិញណាគាត់ចុង
ញុំមានអត្តកតជួយចិត្តជាងហើយដល់ពេលឃើញកូនខ្លួនឯងឆ្លាតចឹងមានម្ដងថានៅបកកើតបាន4 5ទៀតឆ្លាតដូចជាទៀតអត់គម្រោងនិយាយទៅខ្ញុំចង់បាន3នាក់3នាក់ចាចង់បានស្រី2 6ចាតាគេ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 បងឃើញគាត់ឃើញម៉ាក់ខ្ញុំមានកូនស្រី2ប្រុសមកឃើញខ្ញុំឃើញកូនស្អាតស្អាតបីចាខ្ញុំចង់ទៅចង់ទៅតាគេអត់ទេហាងកូនបីហាងកូនស្អាតគេអត់ទេអត់ទេអត់ទេមានអីមានអីម៉ាក់ខ្ញុំមិនកូនស្រី2ប្រុសមួយស្រី2ប្រុសមួយហើយកូនស្រីបងគឺអាចមកណាស់អូគឺសក្តានឯងមិនចឹងខ្ញុំស្គាល់ចឹងហ៎ម៉ៃមែនម៉ៃអូអាយអូគេចាប់បានកូនកូនស្រីទី1ហើយកូនល្អយើងបាត់បាយទៅក្នុងហ្មងចាហើយមានកំណត់ចង់យកទៀតអត់ទេមានកូនបានមានតាបងចង់បានទៀតតែបន្តអត់មានចាអត់អីទេព្រោះសក្តានឥឡូវតម៉ាន27ឆ្នាំហ្នឹងចានៅអូយនៅច្រើនទៀតបញ្ហាទេបងសាងជាងខ្ញុំហ្នឹងទេបបិយមិនយកយកយកចាំមើលគេអាចឆ្លងណាស់នឹងមើលដល់កែមើលខ្លួនខ្ញុំចောက်ទៀតបងឯងអ្នកមើលគេឬក៏គេអ្នកមើលណាមើលមើលគេបងមើលនោះអត់ជាជាប់ហ្នឹងចាអព្ភកាលឥឡូវឃើញថាកម្មវិធីរបស់យើងក៏កើចដល់ពេលវាបញ្ចប់ហើយសូមសំណួរមួយទៀតតើតោងជាមួយនឹងកម្រងអនាគតក៏សក្កណាតើនឹងមានកម្រងបើជា business ផ្សេងទៀតក្រៅពីទីនៃយើងអត់ទេចាអត់ច្បាស់លោកគាត់ណាឡើយគឺចង់ព្រឹកអាចនិយាយចាលីនេះនឹងគឺថាអត់មានដំណាក់កាលខ្លាំងសោះចាចាចំពោះសក្តានុពលផ្ទាល់ចង់និយាយយើងផ្ទាល់មកយើងអត់ចង់បើកមុខរបរអីខ្លួនឯងសម្រាប់ខ្លួនយើងមកតាក់ទងប្តីណាសម្រាប់ខ្ញុំដូចជាស្រឡាញ់ខាងខ្លួនចាចាតែមកបាក់បាក់បាក់ទៅចាចាដូចតែគ្នាអត់មានខុសគ្នាចាអញ្ចឹងមានន័យថាអ្វីដែលយើងបំណងប៉ងមកគឺវាមិនទាន់អីដែលថាមានប្របាកនឹងជោគចាប់ហើយណាមួយក៏កំពុងតែចាប់យកដែរដូចជាបើកហាងគឺមានភោជនីយដ្ឋានមួយសម្រាប់ខ្លួនឯងហើយហើយឃើញថាមានអតិថិជនគាំទ្រចូលទៅពិសាច្រើនចាចាគឺមានការគាំទ្រតែពីនិយាយទៅពេលខ្លះដោយខែដោយថ្ងៃដែរបាទចាគូសត់ដកដង្ហើមវិញមានសំណួរបន្តទៀតណាខ្ញុំមានសំណួរច្រើនទៅប៉ុន្តែគាត់ថាកម្មវិធីយើងបាទគឺអស់មកចាអញ្ចឹងអត់អីចាំមិនបាច់ខ្ញុំចាប់កម្មវិធីបាយខោសូនខ្ញុំទៀតមកបាទអរគុណសម្រាប់ការចូលរួមជាមួយនឹងកម្មវិធីរបស់យើងអត្តកម្បាំងក្រោយឆាតតែដល់អត់មានអីដែលត្រូវអត្តកម្បាំងសោះមិននេះគឺសិតសឹងតែបង្ហាញមកគឺពាក់ព័ន្ធជាមួយនឹងអ្វីដែលជាជីវិតសិល្បៈហើយដែលពាក់ព័ន្ធជាមួយនឹងមុខរបរហើយអ្វីដែលសំខាន់បំផុតនេះគឺអត្តកម្បាំងរបស់នៅខាងគាត់ទៅការគោរពទីទៀតបាទអស់មួយស្រីមួយទៀតអត់បាន3បាទហើយសូមជូនពរឲ្យសម្ដែងតាមបំណងប្រាថ្នាហើយអ្វីដែលសំខាន់បំផុតបានបង្ហាញវត្តមាននៅក្នុងពេលនេះទស្សនិកជនដែលកំពុងតែតាមដានទស្សនានោះគឺប្រកបជាមានអារម្មណ៍សប្បាយរីករាយជាមួយនឹងអ្នកនាងស្រីសក្កណាហើយគុំភ្លេចរងចាំទស្សនាជាមួយនឹងខ្សែភាពយន្តរបស់អ្នកនាងស្រីសក្កណាដែលកំពុងនឹងខកបដាបដាហើយនឹងចាក់បញ្ចាំងនៅក្នុងពេលឆាប់ៗនេះគឺប្រកបជានឹងធ្វើឲ្យទស្សនិកជនទទួលនៅចំណាប់អារម្មណ៍ផ្ដាយពីសមត្ថភាពពីការសម្ដែងទៅតាមសាច់រឿងរបស់គាត់នឹងធ្វើឲ្យលោកអ្នកកាន់តែទទួលអារម្មណ៍ស្វែងរីករាយចា៎បាទចង់សួរសំណួរជាបន្តទៀតជាមួយនឹងកម្មវិធីរបស់យើងព្រោះថាពាក់ព័ន្ធជាមួយនឹងវិស័យសិល្បៈព្រោះថាអ្នកនាងស្រីសក្កណាគឺនៅតែមានការចូលចិត្តពីមហាជនទស្សនិកជនជាផ្សេង fan គឺតែងតែឃើញរូបគាត់គឺត្រូវតែ like ហើយ share គ្រប់ពេលវេលាទាំងអស់ហើយអ្វីដែលសំខាន់បំផុតនៅក្នុងពេលនេះដែរចង់ដឹងថាអ្នកនាងស្រីសក្កណាឥឡូវគឺទទួលគេ3រឿងរឿងដុំមួយរឿងភាគ2រឿងមែនទេបាទតើមានអាចរៀបរាប់ខ្លះៗបានទេពេលពាក់ព័ន្ធជាមួយនឹងសាច់រឿងទាំង3តើជាតួអង្គបែបណាខ្លះចាសសម្រាប់រឿងភាព
ឬមួយមានឆ្លោះជើងថាប្រពន្ធអ្នកឆ្លាតប្រពន្ធអ្នកឆ្លាតហ្នឹងក្នុងរឿងហ្នឹងខ្ញុំជាវាខ្ញុំសកសែអញ្ចឹងណាតែជាកូនដែលមានសកសែតែស្លាញ់ទៅកូនម្នាក់ដែរមើលទៅវាគាត់ក្រខ្លាំងហើយក៏ខេកអត់ចេះធ្វើខ្លួនអញ្ចឹងណាចាហើយប្រយមកស្លាញ់គ្នាវាចាប់តែជារហូតដល់មានផ្លាជាយើងថាម្នាក់ស្រីហ្នឹងគឺគេតែប្រពន្ធដែលឆ្លាតគឺតែផ្ដោតអ្វីគាត់ឆ្លាតដល់ដបងមានឬមួយក៏ចេះតែប្រាប់ប្តីអត់ធ្វើធ្វើនោះឲ្យប្តីយើងគឺបកកាយទៀតអញ្ចឹងណាក្នុងចរិតក្នុងរឿងហ្នឹងវាសុភាពចាវាមិនអត់ធ្មត់ច្រើនចាបបាទីដល់ពេលដែលយើងខកចរិតនៅខាងក្រៅក៏មិនខ្មាំដល់ពេលទៅឲ្យកាច់តង់ជារឿងជាចរិតសុភាពសុភាពអញ្ចឹងតែយើងនៅអត់ពិបាកផងមិនដឹងពួយចង់និយាយថាចរិតសុភាពអត់មានអីច្រើនគាត់តែគាត់កាត់ផ្លោកស្អាតមកកាយកាត់ផ្លោកយកមកអញ្ចឹងនឹងមើលឃើញចាឲ្យមកពាក្យមួយទៀតអឺ match love ស្នេហាវិទ្យមុនហ្នឹងចាលេងចរិតពីកុំឯកបានអូខេអានេះត្រូវអានេះសុបាយនេះសុបាយលេងតែលេងជាមួយនឹងវិទ្យមុនចាដូចថាដូចពីសាច់រឿងដូច Harry Potter អញ្ចឹងណាពីអញ្ចឹងចានេះកុំឯកបានចារឿងនំជាសុភាពសុភាពវិញចាចានិយាយតែវាខុសគ្នាតិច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 អត់ខុសគ្នាខ្លាំងម៉ែនេះគាត់ថា match love នឹងខុសខ្លាំងដោយសារតែលេខសក់ច្រើននឹងមានវីតាមីនតែយើងគឺជាតួអង្គមួយដែលមានវីតាមីនចាយើងនិយាយថាគ្រូសាស្ត្រនេះគ្រូសាស្ត្រថ្មុកចាគ្រូសាស្ត្រអញ្ចឹងមានន័យថាឲ្យខ្ញុំទៅទៀនក្នុងសាច់រឿងនេះប្រហែលជាយើងជាតួអង្គមួយដែលមានវីតាមីនអញ្ចឹងអាចនឹងឆ្លាញ់ប្រុសណាម្នាក់ទៅប្រើប្រាស់វីតាមីននឹងដើម្បីតែទាញគេមែននេះអឺឆ្លាញ់មនុស្សផងចាឆ្លាញ់មនុស្សផងនឹងចង់ទៅនៅចិត្តគេអញ្ចឹងទៅធ្វើការជាមួយគេប្រើវីតាមីនដើម្បីធ្វើការអីផ្សេងៗអូសុបាយនៅលើជីវិតប៉ះបាយមានប្តីគាត់មានអ្នកជុំគាត់ត្រូវអត់ទេខ្លាំងគាត់ត្រូវនៅលីវអត់ទេអ្នកនៅលីវនេះបើគាត់ត្រូវតែអ្នកមានគាត់ទេហើយគេគិតថាអត់បានមានដល់សង្គមមួយទៀតនេះខ្ញុំឃើញសង្កេតឃើញរត់ពេលដែលសក្តានុពលគាត់ផងមកខ្មែរគឺមិនសមាការគ្រប់សមាការមិនអាចចោលសក្តានុពលម្ដងណាតែខ្ញុំអ្នកនៅស្រុកខ្មែរខ្ញុំចាប់គេហើយថតសមាការមិនគេហើយថតទេមកនិយាយអីនេះផងម្ល៉េះតែទៅមួយសមាការហ្នឹងភាគច្រើនគាត់ទៅចេះចេះហែងមកលើកណាក៏មកចង់មកពេលខែសម្អាងការហ្នឹងព្រោះថ្ងៃមកចង់សម្អាងការចាថាអត់ដឹងទេនិយាយតែឲ្យតែមកចង់ពេលគេថតសម្អាងការហ្នឹងហ្មងតែក៏សូមអរគុណដល់បងសម្អាងការគ្រប់សម្អាងការអត់ដែលតែតែតែហែងនេះខ្ញុំថតអញ្ចឹងណាចាអរគុណតែប៉ុន្តែទេដល់សាសកណ្ដាលក៏ទំនុកមុខខ្មែរសបល់មកទៅស្លៀកស្លៀកសម្អាងការអញ្ចឹងខ្ញុំក៏ត្រូវចាមកយើងមកម្ដងអញ្ចឹងយើងទទួលបានសម្អាងការមកដែរអីអូនិយាយទៅដូចជាដល់សម្អាងដប់សម្អាងការមកមកមកសាលបានជាងដប់សម្អាងការអឺជាងមុនដូចជាដប់សម្អាងការជាងហើយជាងនេះដូចជាទៅតបាន5-6ពីខែភាសាបាន5-6មិនថាទៅខែខែភាសាបានជិត10ហើយនឹងរត់ងល់ខែ5ខ្ញុំហេងមិនខ្ញុំថាហេងណាមកលើណាចំតែសម្អាងការមកប៉ុន្តែគាត់ថាសម្អាងការហត់ហត់តែចាយហត់ហៀងហត់តែគាត់ថាយើងធ្វើការងារជាមួយនឹងក្រុមការងារដែលយើងស្គាល់ទៅគឺសុបាយមែនតើចាសុបាយខ្ញុំពេលថាសមាគមដងដងថតហើយខ្ញុំដាក់ស្រូវខ្លប់អូហត់វាហត់ហត់ដូចកាខ្មែរចឹងចឹងឯងយើងត្រូវបដូរគ្រឿងដូចយើងថតតែមិនដែរបដូរគ្រឿងតែថតតែមួយផ្លែទេយូនឹងចាស្លៀកសម្លៀកបំពាក់ខ្មែរគឺយើងហឺគ្រឿងច្រើនចាតែខ្ញុំពេលដែលឃើញស្រីៗដែលគាត់ថតសមាគមដូចជាតារាស្រីរបស់យើងហ្នឹងគឺគាត់ត្រូវតែប្រឈមមុខខាងមែនតើជាមួយនឹងការផាត់មុខចាមុខឲ្យការបដូរសក់មកបដូរសក់មែនតើខ្ញុំថតម្ដងម្ដងគឺខ្ញុំគួយចាំទទួលស្រីឡូគាត់ទៅសួរយោបាទទទួលគាត់ក៏ដូរតែកៅអៅហើយដល់ពេលស្រីៗគាត់ត្រូវការបដូរមុខសក់គាត់ត្រូវការធ្វើម៉េចហ្នឹងតែមើលឲ្យតែតាមពណ៌ចាចាចាំមកសក់កណាសក់បាយនេះសក់បាយនេះខ្ញុំមកសាជួយចិត្តកាត់សក់ខ្លួនឯងបងមែនទេអីខ្ញុំតែនេះកាត់សក់ខ្លួនឯងលេងចាមែនទេសក់ខ្លួនឯងថតសម្អាងការសក់យើងហ្នឹងទេពេលឥឡូវវារੂ
សាប់សាប់សាប់និយាយទៅសាក់ខ្ញុំទៅសុំសរសើរដែរថាធន់ដែរតែថាមកហឹកក្រោយនេះគឺខ្ញុំដូរពណ៌ច្រើនពេកមុនម៉ៅខ្ញុំលាបខ្មៅមកដល់នេះដូរឲ្យលាបវិញលាបឲ្យដូរវាវាជា3 4ដងជាប់គ្នាពេកទៅវាបញ្ហាចុងសក់ដែរចិត្តចាំដូរខ្លួនឯងឬក៏តម្រូវតាមសាច់រឿងអូអត់ទេខ្ញុំដូរខ្លួនឯងចាខ្ញុំចង់ធម្មតាពាក្យច្រើនខ្ញុំលាបតពណ៌ខ្មៅឬមួយពណ៌វាជែកជែកធម្មជាតិអញ្ចឹងណាតែទៅជាលេខពណ៌ខ្លះព្រោះអីការដែលយើងលេខពណ៌ហ្នឹងវាបានខ្លែដូរ style ផងដូរ style ផងព្រោះពាក្យច្រើនខ្ញុំថតតាមរបៀបសុខស្រេដែរអញ្ចឹងទៅពេលឥឡូវចង់ដូរ style ណាអានសរសេរទីចាយើងនឹងទៅហកទៅស៊ីវិល័យគេមិនកើតបាទតែយើងបានប្រកាសដល់ខ្លួនបើញុំវិញអត់ដែរអត់ដែរនេះប៉ាប់ឡងចិត្តរបស់សរសេរសរសេរអត់មានវាអត់មានអីត្រូវត្រូវចាគឺមានដែរតែមិត្តទទួលអីគុបដេប៉នៅសរសេរមានខ្ញុំសាច់ពួកយើងកាន់មិនតែសរសេរមានមានតែអត់មានតែលាក់ទឹកលាក់អីឃើញបងឯងអញ្ចឹងមានតែបថាអត់បានទៀតទៅលីខ្មែរគេថាយឺមបានគេសាជាស្ទាយបងចេញមករបៀបអឺរ៉ុបចានិយាយទៅសិល្បៈយើងមានខ្សែរៀងខ្លួនបើសិនជាខ្ញុំចង់សក្តានុចឹងដែរអ្នកណាទៅគាត់ទៅកាអ្នកណាទៅស្លូតត្រូវយើងត្រូវបែងចែកគ្នាចឹងយើងស្រួលបានមើលរៀងខ្លួនចាអរគុណសក្តានុច្រើនដែលបានថ្ងៃនេះផ្ដល់ទៅសម្រាប់កម្មវិធីរបស់យើងហើយផ្ដល់នៅចម្លើយសម្រាប់ទស្សនិកជនដែលគាត់មានចម្ងល់ស្រួលសក្តានុថាហៅហៅហៅចាឥឡូវអ្នកបានទស្សនាហើយបានជ្រាបហើយថាហេតុអីបានសក្តានុទៅហៅសុខស្បាយលោកចាអូមិនបន្តហៅហៅមិនលុយអូលុយមិនសំខាន់ទេសំខាន់អត់លុយអូយលោកចាគុណច្រើនសម្រាប់សក្តានុថ្ងៃនេះដែលបានផ្ដល់កន្លែងយូរហើយចុងក្រោយតែសក្តានុនេះទៀតវិញដើម្បីតាមផ្ញើដល់អ្នកគ្រប់គ្រងអ្នកឆ្លាញ់ជំនួសតាំងពីនៅលីរហូតដល់មានប្តីរហូតដល់មានកូននេះអត់ទៅជុំជុំគ្រប់គ្រងកាមកជុំសំជុំតែគុំជុំអីជុំរហូតមកចាអរគុណបងហើយជាចុងក្រោយសូមអរគុណដល់ចាក់កម្មវិធីដែលបានផ្សាយជាវីដេអូពីខ្ញុំអរគុណដល់ចាក់កម្មវិធីចាអរគុណសម្រាប់អរទស្សនិកជនបងប្អូនទាំងអស់ដែលតែគ្រប់គ្រងនិងឆ្លាញ់ការប្រកបនូវសិស្សពីខ្ញុំផងដែរហើយជាការតបស្នងទៅវិញគឺនេះខ្ញុំមានចំណងឲ្យជាសារពីយើងចាំពីណាជួយគ្រប់គ្រងថាពីជួយសារពីយើងថ្មីរបស់នេះខ្ញុំហើយក៏សូមផេតូសម្រាប់អភិសម្ដីការនេះសពមានការខុសឆ្គងនៅលោកត្រង់ដែរក៏សូមថែមតែបន្តផងដែរចាគឺចាអរគុណច្រើនកម្មវិធីរបស់យើងបន្តពេលដែលត្រូវគ្រប់គ្រងពីលោកអ្នកមុននឹងគ្រប់គ្រងនេះខ្ញុំក៏សូមថ្លែងអរគុណដល់ទូទាំងប្រទេសដែលចំណាយពេលវេលាមានតម្លៃតាមការទស្សនាជាមួយនឹងកម្មវិធីអបមង្គលឆាតមន្តរាដែលផ្សាយជា Refresh New TV ចាអរគុណដល់ Zino Minute ដែលតែងតែធ្វើការថែសារសម្ពោធសម្រាប់ពីជំនាញរបស់ផងដែរបាទសម្រាប់ខ្ញុំបាទសូមថ្លែងអំណរគុណដល់ទស្សនិកជនដែលតែងតែចំណាយពេលទស្សនាជាមួយនឹងកម្មវិធីអបមង្គលឆាតរបស់តារាហើយសង្ឃឹមនឹងជឿជាក់ថាសប្តាហ៍ក្រោយៗនឹងមានការចូលរួមពីតារាកិត្តិយសដែលគាត់នៅបង្ហាញនៅអ្វីដែលជាអបមង្គលរបស់ពួកគាត់ជូនទៅដល់លោកអ្នកឲ្យបានទទួលដំណឹងពីអ្វីដែលគាត់ចង់បង្ហាញពីក្នុងចិត្តរបស់ពួកគាត់បាទនៅក្នុងពេលនេះដែរកម្មវិធីរបស់យើងក៏ដល់ពេលវេលាដែលត្រូវគ្រប់លាលោកអ្នកតែប៉ុណ្ណេះសន្យាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកក៏ដែរ Bye Bye